នាំមកជូនដល់ឈឺរយសាច់ดុំប្រើនីអូទិកាបំអរគុណប្រិមិតយើងឆ្លងទៅកីឡាអន្តរជាតិវិញមកគឺសំដែងការបាល់ស្អាតទៅដល់ក្រុមកីឡាការណីបាល់ទាត់អង់គ្លេសបានឈានទៅប្រកួតវគ្គ final game មកគឺជិះលึกដំណូងក្នុងរយៈពេល13ឆ្នាំបន្ទាប់ទៅយោឆ្នះកីឡាការណីប្រទេសសុយអែត4ទល់នឹង0នៅវគ្គ4ក្រុមចុងក្រោយកីឡាការណីមេត براઉન រ៉ូសូនិងខឹមប៊ីមកគឺសុតបញ្ចោតទី1គ្រួបម្នាក់មកគឺជួយឲ្យក្រុមអង់គ្លេសបានឈានទៅប្រកួតវគ្គប្រេចព្រ ចាប់តាំងពីឆ្នាំ2009មកបាទហើយនៅក្នុងនោះដែរបាទគឺធ្វើឲ្យលោកស្រីបាទគឺ Sarina Winnem បាទគឺដឹកនាំក្រុមអង់គ្លេសហ្នឹងគឺមិនចាញ់បាទគឺ19ប្រកួតជក់ចប់គ្នាត្រូវរងចាំការឈ្នះរវាងក្រុមកីឡាករនីអាលម៉ងនិងបារាំងដែលត្រូវធ្វើការប្រកួតនៅយប់នេះអ្នកណាឈ្នះត្រូវជួបជាមួយនឹងអង់គ្លេសនៅថ្ងៃទី31ខែកក្កដានៅកីឡាដ្ឋាន Wimbledon ស្ដាតជាតិរបស់ប្រទេសអង់គ្លេសតែម្ដង ដែលក្រុម Paris Saint-Germain ហ្នឹងគឺបានឈានដល់កិច្ចព្រមព្រៀងបាទគឺនាំយកកីឡាករដែលមានទេពកោសល្យល្បីល្បីមករួមក្រុមជាបន្តទៀតនៅក្នុងនោះកីឡាករបាទគឺខ្សែការពារសញ្ជាតិបារាំង Nodi Mukile របស់ក្លឹប AB Lipsic នៅក្នុងក្របខណ្ឌកាំបាដេលីកានៃប្រទេសអាលម៉ង់នោះបានឈានដល់កិច្ចព្រមព្រៀងមករួមជាមួយនឹងក្លឹប Paris Saint-Germain រយៈពេល5ឆ្នាំដោយបាទគឺ បាទគឺកីឡាកររូបនេះបាទឃើញថាមុននឹងចូលរួមជាមួយនឹងក្រុមបាទគឺ AB Lipsic នេះបាទគាត់លែងឲ្យក្រុមមកពេលយាយរបស់ប្រទេសបារាំងឥឡូវនេះបាទគឺទៅចូលរួមបាទជាមួយនឹងក្លឹប Paris Saint-Germain វិញហើយក្នុងនោះគេមិនបានបញ្ជាក់អំពីតម្លៃពិតប្រកបនៅឡើយទេប៉ុន្តែសារព័ត៌មានបានចុះផ្សាយថាកីឡាកររូបនេះមានទំហំទឹកប្រាក់ផ្ទេរ16លានអឺរ៉ូស្មើនឹង16លាន190000ដុល្លារសហរដ្ឋអាមេរិក លោកគីឡេគេលេងបាន146ប្រកួតឲ្យក្រុមលីកស៊ីកគ្រប់កម្មវិធីជួយឲ្យក្រុមបានឈានទៅឆេមពียนលីកវគ្គ4ក្រុមចុងក្រោយកាលពីឆ្នាំ2020និងទទួលបានជើងឯកជឺម៉န်ខាប់បាទគឺនៅក្នុងជីវិតរបស់គេផងដែរសម្រាប់កីឡាកររូបនេះនឹងចូលរួមជាមួយនឹងក្លឹប Paris Saint-Germain នៅក្នុងកម្មវិធីលីកអងដែលត្រូវប្រកួតនៅថ្ងៃទី6បាទគឺខែសីហាខាងមុខនេះផងដែរ ដាឡៃបាទគឺល្វីសសូរេសឬក៏យើងហៅថាលូអ៊ីសសូរេសកីឡាករអន្តរជាតិអ៊ុយរេហ្គាយបន្ទាប់ពេលលេងនៅតំបន់អឺរ៉ុបបាទគឺច្រើនឆ្នាំឥឡូវនេះត្រូវតាមស្រុកកំណើតនឹងក្លឹបចាស់របស់គេវិញហើយសូរេសបាទគឺទៅរួមជាមួយនឹងក្លឹបណាស ional ដែលស្ថិតនៅក្នុងក្របខ័ណ្ឌកម្ពុជារបស់ប្រទេសអ៊ុយរេហ្គាយហើយអតីតកីឡាកររបស់ក្រុម AXA ស្តាមអតិរโกម៉ាឌ្រីត AC បាសេឡូណានិងលីវើភូលរូបនេះបានចប់កិច្ចសន្យានៅក្នុងតំបន់អឺរ៉ុប ខ្សែប្រយុទ្ធវ័យ35ឆ្នាំរូបនេះបានចាក់ចេញទៅក្លឹប National បាទមករួមជាមួយនឹងក្លឹប SC Groningen ចិនរបស់ប្រទេស Holand ឆ្នាំ2006ហើយផ្លាស់ទៅក្រុម AX មករួមជាមួយនឹង Liverpool, Barcelona, Atletico Madrid ឥឡូវនេះទៅកាន់ស្រុកកម្ពុជារបស់ខ្លួនវិញហើយលេងឲ្យក្រុមគឺ Oirigay បាន132ប្រកួតសុតបាន68គ្រាប់ចាប់តាំងពីឆ្នាំ2007មកម្ល៉េះ ដលៃបាក្រមរ៉ូម៉ាបានធ្វើវិធីបង្ហាញខ្លួនសមាជិកថ្មីយ៉ាងអាធិកអធមជាទីបំផុតនៅក្នុងទីក្រុងរ៉ូមរបស់ប្រទេសអ៊ីតាលីប៉ាឡូឌីបេឡាបាគឺបានចុះកិច្ចសន្យាជាមួយនឹងក្រមលោកចូសេម៉េរីញូរយៈពេល3ឆ្នាំដោយមួយឆ្នាំទទួលបានតម្លៃពលកម្មប្រមាណជា6លាន140,000ដុល្លារសហរដ្ឋអាមេរិកស្មើនឹង6លានអឺរ៉ូមើលគ្រាន់តែធ្វើវិធីបង្ហាញរតនាមដោយជៀសការទទួលបានជើងឯកចឹង ព្រ uh, ោះថារូម៉ាបាទគឺចុងក្រោយនេះមិនសូវមានតារាល្បីល្បីបាទគឺបានមករួមក្រុមទេហើយចាំមើលមើលតើកីឡាករវិញ28ឆ្នាំដែលធ្លាប់ឈ្នះជើងឯកសេរី A ជាមួយនឹងជូវេនទឹស5ដងគូប៉ាអ៊ីតាលីយ៉ាចំនួន4ដងហើយអតីតកីឡាកររបស់ក្លឹបប៉ាឡម៉ូរូបនេះបាទគឺអាចជួយឲ្យក្រុមលោកចូសេមារីញូបាទគឺបានដល់កម្រិតណា ឌីបាឡាគឺសុតបាន115គ្រាប់ដែរក្នុងការបង្ហាញខ្លួន293ប្រកួតចាប់តាំងពីផ្លាស់មកពីក្រុមប៉ាឡម៉ូរួមជាមួយនឹងជូបន្តើសឆ្នាំ2015ហើយទីជាប់ក្រុមជម្រើសជាតិអអាងទីនគឺ34ប្រកួតគេក៏ជាសមាជិកទី4ដែលលោកជូសេមារីញូតេញមករដូវក្តៅនេះបន្ទាប់ពីខ្សែបំរើរបស់មែនយូមេនេជឺម៉ាទីកអ្នកចាំទីប៉ាឡេស៊ីឡានិងខ្សែការពារបាស៊ីកេស៊ីលីកបាទឲ្យរូម៉ាជាប់ចំណាត់ថ្នាក់ទី6នៅស៊េរី A ហើយទទួលបានជើងឯកយូโรបាខនហ្វរ៉ង់លីកក្រោមការដឹកនាំរបស់លោកចូសេមរីញូការប្រកួតនៅក្នុងក្របខ័ណ្ឌស្គូឌីតូនឹងចាប់ផ្ដើមនៅថ្ងៃទី14ខែសីហាបាទគឺឆ្នាំ2022ខាងមុខនេះត្រូវជួបជាមួយនឹងសាលឺមីតាណាបាទគឺដែលជាប្រកួតណាត់ដំបូងស៊េរី A ប្រកួតក្រោយបាទគឺព្រីមលីកមួយសប្តាហ៍ដល់ឡាយបាទគឺកាសវឺស মাইকেল ដែលជាកូនប្រុសរបស់វីរៈបារោះមែនយូបាទគឺលោកភីតទឺស মাইকেল បាទគឺ Casper Michael បន្ទាប់ពីលេងឲ្យក្រុម Leicester City បាទគឺចំនួន11រដូវកាលឥឡូវនេះទៅរួមជាមួយនឹងក្រុម Nice ឬក៏ទស្សនកិច្ចជនហៅថាナイនៅក្នុងក្របខ័ណ្ឌលីកអង់របស់ប្រទេសបារាំងហើយបន្ទាប់ពីកីឡាកររូបនេះធ្លាប់ឆ្នះជើងឯក প্রিম លីកជាមួយនៅ Leicester City 2015-2016និង FA Cup អ្នកចាំទីដាណឺម៉ាកវ័យ35ឆ្នាំរូបនេះបាទឃើញថាគាត់បាទគឺលេងបានល្អជាមួយនឹង Leicester City បាទហើយនៅក្នុងក្រុមចាស់របស់គាត់ គាត់ទទួលបានចំណូលពលកម្មបន្តិចជាង120000ប៉ោនទេក្នុងមួយសប្តាហ៍ឥឡូវចូលដល់រឿងរ៉ាវរ៉ុនដូបន្តិចទៀតហើយគឺយើងតែងតែអាប់ដេតបាទគឺជារៀងរាល់ថ្ងៃគ្រីសរ៉ុនដូរូបភាពដែលយើងឃើញនេះគឺថ្មីបំផុតហើយបានមកដល់ទីលាន Carrington កន្លែងវឹកហាត់របស់ Manchester United ដើម្បីเตรียมពិភាក្សាជាមួយនឹងលោក Erik ten Hag អំពីអនាគតរបស់គេនៅ Old Trafford កីឡាករប៉ុកទីកាវ័យ37ឆ្នាំរូបនេះអវត្តមាន3សប្តាហ៍ពេលក្រុមមេនយូប្រកួត프리 -season tour រួមមានមកកាន់ប្រទេសថៃនិងប្រទេសអូស្ត្រាលីដោយគេបានប្រាប់ក្លឹបថាគេមានបាទគឺបញ្ហាជាមួយនឹងគ្រូសាស្ត្រ។រ៉ុនដូត្រូវបានលោកតាអេលិកហ្វូកក슨នាំមកកាន់ទីលានខារិនថុននេះតាំងពីវ័យ18ឆ្នាំក្នុងឆ្នាំ2000បាទគឺ2003លេងបាន6រដូវកាលនៅអូត្រាហ្វតមុននឹងចាក់ចេញទៅរៀមម៉ាឌ្រីតឆ្នាំ2009។ ពេលនេះលោកតាអាឡិចក៏បានមកកាន់ទីលានខារិនថុនផងដែរដើម្បីធ្វើការពិភាក្សាជាមួយនឹងគេផ្ដាល់រ៉ុនដូទទួលបានពានរង្វាន់បូលុនដូចំនួន5ដងឆេមព្យិនលីកចំនួន5ដងនៅសល់កិច្ចសន្យា12ខែទៀតជាមួយនឹងមេនយូហើយទទួលបានតម្លៃពលកម្មប្រមាណជា500,000ផោនស្មើនឹង50ម៉ឺនផោននៅក្នុងមួយសប្ដាហ៍កិច្ចសន្យារបស់គេនៅមួយឆ្នាំទៀតឥឡូវយើងរងចាំខ្ញុំគិតថាមិន มันរួចផុតពីសប្តាហ៍នេះគឺរឿងរ៉ាវរបស់គាត់ត្រូវបញ្ចប់ឥឡូវនេះធ្វើឲ្យលោក Erithen Hak ប្របាក់ប្របាក់ផ្លាស់ប្តូរក្រុមម្ដងមែនតើ។ដライវីរៈបរិសុទ្ធបាល់ទាត់របស់ក្លឹប Manchester City បាទយ៉ាយ៉ាតូរេបាទគឺទទួលការងារបាទគឺជាគ្រូថ្នាលយុវជនរបស់ក្រុម Spurs ឲ្យជាមួយនឹងខ្សែប្រយុទ្ធ Spurs ម្នាក់ទៀតបាទគឺ Champions The Four ។ បាទអតីតកីឡាករក្រុមបាសាម៉ែនเชสเตอร์ស៊ីធីនៅម៉ូណាកូវ័យ39ឆ្នាំសញ្ជាតិកូដាវ៉ារូបនេះទទួលបានសញ្ញាប័ត្របាទគឺយូហ្វាអេ লাই សិនធ្លាប់បាទគឺលេងជាមួយនឹងដូចជាក្រុមឃ្វីនផាករេនជឺប្លេកប៊ិនរ៉ាវើទៅកាន់បាទគឺក្លឹបរបស់ប្រទេសចិនមុននឹងចូលនិវត្តឆ្នាំ2020ហើយនឹងធ្វើការជាមួយនឹងឆេមមិនឌូវដែរដែលធ្លាប់លេងឲ្យក្រុមស្ពឺបាន362ប្រកួតសុទ្ធបាន148គ្រាប់ ក្រុមសារីកាប្រេយូខាស ইউনাইটেড បាទគឺលោកបានចង់បានកីឡាករអាឡម៉ងដែលអត់ពេញនិយមនៅស្តេនហ្វតវ្រីចបាទគឺទីម៉ូវ៉ូណឺពីឆៃស៊ីបន្តពីចូលរួមជាមួយនឹងក្រុមនៅទីក្រុងឡុងនេះកាលពីឆ្នាំ2020ផ្ទេមកពីក្រុមអាប៊ីលីបស៊ីកតម្លៃ53លានផោននោះសម័យលោកឡាំផាតហើយឆៃស៊ីបាទគឺឥឡូវដឹកនាំដោយលោកថូម៉ាសធូឆែលកីឡាករវ័យ26ឆ្នាំនេះបាទគឺចាប់តាំងពីអឺ អឺលូកាគូមកគាត់អត់សូវបានលេងហើយឥឡូវនេះគាត់អត់ល្អទៀតបាទចាំមើលមើលហើយអឺញូខាសលគាត់ចង់បានបន្ថែមតំបន់ប្រយុទ្ធដល់ឯកីឡាករអ៊ុយរេហ្គាយវ័យក្មេងដែលជាសមាជិកថ្មីរបស់លីវើពូលលោកបានទៅវិស្វកម្មបាទគឺស្ទូចត្រៃមើលសាច់កីឡាកររតនាសិទ្ធិនិងប្រមាណផេកទេណោះយើងមើលទៅអឺដាវីននូនេសបាទគឺផ្ទេមកពីបេនហ្វិកា85លានប៉ោនោះរួមជាមួយនឹងមិត្តរួមក្រុមដូចជារូបតូហ្វឺមីណូអលីសិនបេកឃើលួយដៃអេស Costa Timikas ហ្នឹងគឺបានចូលរួមគឺប្រកួតជាមួយនឹងក្រុមគឺ AB Seelberg មួយប្រកួតហើយមកជួបជាមួយនឹង Manchester City កម្មវិធីគឺ FA Community Shield ហើយចាប់ផ្ដើមគឺ Premier League តែម្ដងកីឡាករដែលមានតម្លៃពលកម្មមួយសัปดาห์400,000ប៉ោនស្មើនឹង40ម៉ឺនគឺប៉ោនសញ្ជាតិវេលអារ៉ុនរេមស៊ីត្រូវបានក្លឹបផ្សេងបង្កងជួបបន្តគឺផ្ដាច់កិច្ចសន្យាគាត់ចោលតែម្ដង បាទគឺអឺសម្រាប់ Arondency នេះបាទកីឡាករវ៉េរុកនេះឥឡូវនេះបាទគឺមានក្លឹបដែលឡើងមកកាន់សេរី A ដូចជាម៉ុងសាក្រោមការដឹកនាំរបស់លោកមហាសេដ្ឋីសាវីយប៉េលេសកូនីអាចអាចបាទគឺអាចជួលគាត់ឬក៏គាត់ទៅកាន់តូគីឬក៏គាត់ទៅកាន់បាទគឺសហរដ្ឋអាមេរិកតែម្ដងជាមួយនឹង Carit Bell ក៏ថាបានដល់ឡាយក្រុម Princeton បានអឺ ចុះកិច្ចសន្យាខ្ចីជើងកីឡាករបាទគឺរបស់មេនយូបាទគឺកីឡាករសញ្ជាតិបាទគឺអេស្ប៉ាញអារ៉ូហ្វឺណាន់ដេសបាទគឺកីឡាករវ័យ20បាទគឺ3ឆ្នាំរបស់អេស្ប៉ាញរូបនេះបាទគឺកិច្ចសន្យាបាទគឺដល់ឆ្នាំ2024បាទយ៉នមនិកបានទិញកីឡាករក្មេងដែលមានទេពកោសលមកវិក្របខានលីកអងរបស់ប្រទេសបារាំងបាទគឺមកវិក្រមរេនីបាទគឺ25លានប៉ោនកីឡាករ마티តែល គេថាអាចនឹងទៅបំពេញកន្លែងរ៉ូបឺតឡាវ៉ង់ដូស្គីបាទគេមានទើបតែមានវ័យ17ឆ្នាំតែប៉ុណ្ណោះបាទកីឡាកររូបនេះចុងក្រោយមួយទៀតតាកតនរ៉ូបឺតឡាវ៉ង់ដូស្គីបាទគឺគាត់ជាគូប្រជែងបាទគឺរបស់ក្រុមបាសេឡូណាឲ្យបាទគឺថាកាលពីគាត់លេងឲ្យបាយ៉ុនមនិកបាយ៉ុនមនិកធ្លាប់ឈ្នះបាសេឡូណា8ទល់នឹង2នៅឆែមពียนលីក2000បាទគឺ20បាទគឺកឡោមមនុស្ស ឥឡូវនេះគាត់និយាយថាបាសេឡូណាមិនមែនដូចពីមុនទៀតទេអញ្ចឹងគាត់មកហ្នឹងគឺបាននិយាយថាខ្លាំងហើយអញ្ចឹងណាមួយទៀតបាទតកតនរូបភាពដល់កម្ររដែលគេបង្ហាញបាទគឺថតបានតាំងពីឆ្នាំបាទគឺ2019មកនេះរូបភាពណាមានកីឡាករនីអេរិកសិនរបស់ប្រទេសស៊ុយអែតហើយនឹងបាទគឺ هيل ដឺមួយទៀតដែលជាមិត្តរួមក្រុមគេបានរកឃើញថាអ្នកទាំងពីរហ្នឹងអឺគឺជាឡេសបៀនបាទគេសម្ដែងការបអស្មតគេបាន kiss បាទគឺថាបគ្នាជាជក់មត់គ្នានៅមុខមហាជនឥឡូវនេះគេបានឃើញច្បាស់តែម្ដងខណៈពេលសុយអែតយកវិញគាត់ចាញ់បាទគឺប្រទេសអង់គ្លេសបាទសូមអរគុណច្រើនអត់អីទេធម្មតាឥឡូវបាទសូមអរគុណបពីកម្មវិធីរបស់យើងនៅក្នុងពេលនេះសូមអរគុណតដល់នីអូទិកាបាំងឈ្មោះជក់រួយគឺឆ្លោះសំប្រានីអូទិកាបាំងអរគុណជាបន្តទៀតទៅដល់ខាណាសូនខាណាសូនអស់កំបល់បញ្ហាស្បែកហើយវែកក្រោយតសិកម្មនឹងបានទេសនានៅព័ត៌មានសិល្បៈកសាន្តតែកម្មវិធីរបស់យើងសូមអរញ្ញាតសម្រាប់មួយភ្លែតស្ដាំ